មានតែក្លឹបពីរគត់នៅអង់គ្លេសដែលចាយលុយទិញកីឡាករច្រើនជាង1000លានផោននៅ7ឆ្នាំចុងក្រោយចាប់តាំងពីការចូលនិវត្តន៍របស់គ្រូតាលោកសឺអាឡិចហ្វឺគូសិននាមជាអ្នកចាត់ការនៅឆ្នាំ2013ក្រឡេកទៅមើលក្លឹបនៅលីគកំពូលអង់គ្លេសគឺមានតែក្លឹបពីរប៉ុណ្ណោះដែលចាយលុយអស់ច្រើនជាង1000លានផោនលើការនាំយកកីឡាករចូលក្លឹបក្នុងចំណោមនោះមានដូចជាក្លឹបមេឃៀវ Manchester City និងក្លឹបបេសាក់ក្រហម Manchester United ដោយសម្រាប់ Manchester United គឺចំណាយអស់ 1.2 ពាន់លានផោននៅរយៈពេល7ឆ្នាំចុងក្រោយហើយបានផ្លែផ្កាមកវិញដូចជាឈ្នះពានរង្វាន់ Premier League 3លើក FA Cup 2លើកនិងឈ្នះពានរង្វាន់ League Cup 5លើកប៉ុន្តែសម្រាប់ Manchester United មិនជោគជ័យធំធេងដូចគេនោះទេបើទោះបីជាចាយលុយរៀងក្រាស់ក្រែប្រហែលគេក្តីដោយចាយអស់1000លានផោនលើការនាំយកកីឡាករ37រូបក្រុមការដឹកនាំរបស់អ្នកចាត់ការ4សម័យកាលតែឈ្នះពានតែ3គុណក្នុងនោះមានដូចជាពាន FA Cup 1លើកពាន League Cup 1លើកនិងពាន UEFA Champions League 1លើកចំណាយធំៗដែលក្លឹបបានបញ្ចេញថវិកានោះរួមមានដូចជាការទិញកីឡាករ Paul Pogba តម្លៃ89លានផោនកីឡាកររ៉ូម៉ូលូលូកាគូចំនួន75លានផោននិងកីឡាករ Harry Maguire អស់ចំនួន80លានផោនជាដើមទួមហាម៉ាត់សាឡាជាពីកូវីដ-19 នៅថ្ងៃប្រហោះនេះក៏មិនអាចជួយហងក្រហមតតល់ជាមួយ Leicester City ដែរមូហាម៉ាត់សាឡានឹងធ្វើការតេស្តជាលើកទី3រោគលទ្ធផលនៃជំងឺ COVID-19 នៅថ្ងៃប្រហោះនេះដើម្បីចង់ដឹងថាជាសះស្បើយពីជំងឺដ៏គួរឲ្យខ្លាចមួយនេះហើយឬនៅវាជួនពេលដែល Liverpool ត្រូវប៉ះគ្នាទៅនឹង Leicester City ដែលជាក្រុមឈរនៅកំពូលតារាងនៅយប់រំលងអាធ្រាត្រឈានចូលថ្ងៃអាទិត្យចុងសប្តាហ៍នេះតែបើទោះបីជាមូហាម៉ាត់សាឡាជាសះស្បើយត្រឹមថ្ងៃប្រហោះនេះក៏ដោយក៏គេមិនអាចចូលរួមជួយក្រុមរបស់លោកជើកិនក្លបផ្ទាល់ពេលវេលានោះដែរនោះក៏ដោយសារតែច្បាប់របស់ក្របខ័ណ្ឌព្រីមលីងដោយកំណត់ថារាល់កីឡាករទាំងអស់ដែលតែឃើញអវិជ្ជមានជាសះស្បើយពីជំងឺ COVID-19 មុនមកចូលរួមការប្រកួតនៅលីគកំពូលខ្លួនបានគឺទាមទារឲ្យរស់នៅដាច់ដោយឡែកដល់រយៈពេល10ថ្ងៃទៀតដើម្បីតាមដានស្ថានភាពជាមួយច្បាប់ទម្លាប់នេះក៏គ្មានករណីលើកលែងពិសេសសម្រាប់កីឡាករណាមួយនោះដែរបែបនេះមានន័យថាពេលប៉ះ Leicester City គឺ Liverpool នឹងអវត្តមាន 100% សម្រាប់ខ្សែប្រយុទ្ធសំខាន់ Mohamed Salah គឺទំនងជាប្រើប្រាស់ Diogo Jota មកចូលរួមជំនួសវិញនៅប្រកួតរំលងនោះ3ថ្ងៃបន្ទាប់ក្នុងក្របខ័ណ្ឌ UEFA Champions League ពេលប៉ះជាមួយនឹង Atalanta មិនទាន់មានការបញ្ជាក់ច្បាស់នៅឡើយថា Mohamed Salah អាចចូលរួមបានឬអត់ក្នុងលក្ខខណ្ឌកែតម្រូវណាមួយនេះជាបណ្ដុំកីឡាករល្អបំផុតចន្លោះពីអាយុ30ឆ្នាំដល់35ឆ្នាំប្រចាំលីគកំពូលអឺរ៉ុបកីឡាករដែលឆ្លងចូលអាយុ30ឆ្នាំអាចរាប់ថាជាកីឡាករចាស់វស្សាដែលហែលឆ្លងកាត់ការប្រកួតរាប់ផ្លេចនិងបាត់ពិសោធន៍នៅពីរង្វាន់តូចធំជាច្រើនបើតាមរបាយការណ៍ពី BR Football បានផ្ដុំបង្ហាញនៅជម្រើសកីឡាករល្អបំផុតពីចន្លោះអាយុ30ដល់35ឆ្នាំហើយក្នុងឆ្នាំនីមួយៗមាន4រូបដើម្បីឲ្យអ្នកគ្រប់គ្រងធ្វើការផ្ដល់មតិនៅកីឡាករម្នាក់ៗដែលយល់ឃើញថាល្អបំផុតអាយុ30ឆ្នាំមានខ្សែបម្រើ Toni Kroos នៅក្លឹប Real Madrid ខ្សែប្រយុទ្ធ Douglas Costa នៅក្លឹប Bayern Munich ខ្សែប្រយុទ្ធ Ciro Immobile នៅក្លឹប Lazio និងខ្សែបម្រើ Marilem Pjanic នៅក្លឹប Barcelona អាយុ31ឆ្នាំមានខ្សែប្រយុទ្ធ Aubameyang នៅក្លឹប Arsenal ខ្សែប្រយុទ្ធ Thomas Muller នៅក្លឹប Bayern Munich ខ្សែប្រយុទ្ធ Gareth Bale នៅក្លឹប Tottenham Hotspur ខ្សែប្រយុទ្ធ Marcos Reus នៅក្លឹប Dortmundអាយុ32ឆ្នាំមានខ្សែប្រយុទ្ធ Lewandowski នៅក្លឹប Bayern Munich ខ្សែប្រយុទ្ធ Sergio Aguero នៅក្លឹប Manchester City ខ្សែប្រយុទ្ធ Di Maria នៅក្លឹប Paris Saint-Germain ខ្សែប្រយុទ្ធ Karim Benzema នៅក្លឹប Real Madrid អាយុ33ឆ្នាំមានខ្សែប្រយុទ្ធ Lionel Messi នៅក្លឹប Barcelona ខ្សែប្រយុទ្ធ Dries Mertens នៅក្លឹប Napoli ខ្សែប្រយុទ្ធ Luis Suarez នៅក្លឹប Atletico Madrid ខ្សែប្រយុទ្ធ Jamie Vardy នៅក្លឹប Leicester Cityអាយុ34ឆ្នាំមានខ្សែការពារ Sergio Ramos នៅក្លឹប Real Madrid អ្នកចាំទី Manuel Neuer នៅក្លឹប Bayern Munich ខ្សែប្រយុទ្ធ Edin Dzeko នៅក្លឹប Roma និងខ្សែប្រយុទ្ធ David Silva នៅក្លឹប Real Sociedad អាយុ35ឆ្នាំមានខ្សែប្រយុទ្ធ Cristiano Ronaldo នៅក្លឹប Juventus ខ្សែបម្រើ Luka Modric នៅក្លឹប Real Madrid ខ្សែបម្រើ Fernandinho នៅក្លឹប Manchester City និងអ្នកចាំទី Gojo Chao នៅក្លឹបអាមេរិកាThank you.
អតីតមេធំបដាទំលីខ្ទេចរឿងបាសេឡូណាចង់យកនេយ្ម័រមកវិញជាមួយលុយ100លានផោនបូកថែមតារាឆ្នាំ3រូបនេះទៀតអតីតនាយកក្លឹបលោកចាវីយ៉ាបដាបានបង្ហើបឲ្យដឹងថាក្លឹបបាសេឡូណាបានបាត់បង់ឱកាសចុះហត្ថលេខានាំយកនេយ្ម័រមកក្លឹបវិញនៅឆ្នាំ2019ដោយសារតែតាក់ទើត្រឹមលុយចំនួន18លានផោនប៉ុណ្ណោះជាក់ស្ដែងនេយ្ម័របានចាក់ចេញពីទឹកដីខេមនូក្នុងឆ្នាំ2017ដែលចូលរួមជាមួយក្រុមបារាំងប៉ារីសសែនជឺម៉ែនជាមួយតម្លៃបំបែកកំណត់ត្រា220លានផោនប៉ុន្តែកីឡាករសញ្ជាតិប្រេស៊ីលរូបនេះជាញឹកញាប់តែងតែមានទំនាក់ទំនងយ៉ាងខ្លាំងជាមួយនឹងការវិលត្រឡប់ទៅកាន់ក្លឹបចាស់របស់ខ្លួនវិញផងដែរតែទោះជាយ៉ាងណាក៏ដោយការវិលត្រឡប់មកកាន់ក្របខ័ណ្ឌ La Liga វិញនៅតែមិនទាន់បានសម្រេចនោះទេរហូតមកដល់ពេលនេះខណៈអតីតនាយកក្លឹប Barcelona លោក Bordas បានអង្អាងកិច្ចព្រមព្រៀងមួយត្រូវបានបញ្ចប់ហើយកាលពីឆ្នាំមុនដោយក្លឹបបានផ្តល់ជូនទឹកប្រាក់ចំនួន100លានផោនបូករួមជាមួយការបន្ថែមកីឡាករ Ivan Rakitic, Ousmane Dembele និង Jean Clear Todibo ផងដែរមិនតែប៉ុណ្ណោះលោក Bordas បានប្រាប់ស្ថានីយ៍វិទ្យុអេស្ប៉ាញ Cadena Corp ថាពេលនោះយើងបានផ្តល់ជូនក្រុម Paris Saint-Germain នៅចំនួនលុយ110លានអឺរ៉ូបូករួមជាមួយការផ្តល់ជូនកីឡាករ Todibo, Rakitic និង Dembele សម្រាប់លក្ខខណ្ឌខ្ចីជើងផងដែរលោកបន្តទៀតថាប៉ុន្តែ Paris Saint-Germain ចង់បាន130លានអឺរ៉ូបូកជាមួយនឹងកីឡាករ Todibo, Rakitic និង Dembele ក្នុងលក្ខខណ្ឌខ្ចីជើងហើយពេលនោះយើងនៅតាក់ទើជាមួយលុយចំនួនខុសគ្នាត្រឹមតែ20លានអឺរ៉ូប៉ុណ្ណោះដើម្បីនាំយកកីឡាករ Neymar មកវិញប៉ុន្តែចុងក្រោយឪពុករបស់ Neymar បាននិយាយថាគាត់នឹងធ្វើឲ្យការផ្លាស់ប្ដូរនេះកើតឡើងបានហើយវាក៏បរាជ័យទៅវិញវេស្ហែមទទួលបានឱកាសដើម្បីខ្ចីជើងយុទ្ធតារាឆ្នាំរឿម៉ាឌ្រីតម្នាក់ក្រោយស៊ីណេឌីនស៊ីដានបើកភ្លើងខៀវក្លឹបវេស្ហែមហាក់កំពុងទទួលបានឱកាសដើម្បីចុះហត្ថលេខាលើខ្សែប្រយុទ្ធ Mariano Diaz របស់ក្រុមរឿម៉ាឌ្រីតជាក់ស្ដែងកីឡាករវ័យ27ឆ្នាំដែលបានផ្ទេរមកពីក្រុមលីយ៉ុងកាលពីឆ្នាំ2018ក្នុងតម្លៃ21លានអឺរ៉ូរូបនេះអាចនឹងត្រូវចូលរួមជាមួយក្លឹបដទៃទៀតសម្រាប់លក្ខខណ្ឌខ្ចីជើងបន្ទាប់ពីគ្រូអង្វឹកលោកស៊ីណេឌីនស៊ីដានកំពុងបើកផ្លូវឲ្យខ្សែប្រយុទ្ធរូបនេះចាក់ចេញហើយយ៉ាងណាមិញវាត្រូវបានគេយល់ថា West Brom ស្ថិតនៅក្នុងចំណោមក្រុមដែលបង្ហាញចំណាប់អារម្មណ៍ចំពោះឱកាសនេះប៉ុន្តែទោះជាយ៉ាងណា Mariano ហាក់មិនប្រកាសចិត្តថាអាចនឹងផ្លាស់ទៅលេងឲ្យក្រុមដែលទើបប្រមូលឡើងមកលេងនៅ Premier League នេះនោះទេគណៈការផ្លាស់ទៅកាន់ក្រុម West Ham អាចជាជម្រើសគួរឲ្យចាប់អារម្មណ៍ជាងយ៉ាងណាមិញគ្រូបង្វឹកក្រុមញញួរលោក Moyes ក៏ធ្លាប់ចង់នាំយកកីឡាករ Jose King ពីក្រុម Bournemouth អំឡុងពេលចុងក្រោយនៃទីផ្សារដោះដូរកីឡាករបាត់បញ្ចប់ដើម្បីយកមកពង្រឹងតំបន់ប្រយុទ្ធក្នុងក្រុមរបស់គាត់បន្ថែមទៀតប៉ុន្តែបែរជាត្រូវបរាជ័យខណៈពេលថ្មីនេះវាត្រូវបានគេរាយការណ៍ថាគ្រូបង្វឹកសញ្ជាតិ Scotland រូបនេះបានមើលឃើញ Mariano ជាជម្រើសដ៏ល្អបំផុតសម្រាប់ក្រុមរបស់គាត់គួរបញ្ជាក់ដែរថា Mariano ទើបតែអាចចូលលេងបានត្រឹម1000នាទីប៉ុណ្ណោះក្នុងជម្រើសដំបូងរបស់ Los Blancos ដោយគេអាចសុទ្ធបញ្ចូលទីបាន5គ្រាប់ជាមួយនឹងការបង្ហាញខ្លួនចំនួន27លើកចាប់តាំងពីបានចូលរួមជាមួយក្លឹបអេស្ប៉ាញនៅឆ្នាំ2018មក